រដូវបិណ្ឌភ្ជុំកូនយំនឹកស្រុកអើយនឹកណាស់ម៉ែពុកនឹកផ្ទះសមបាយអើយរដូវបិណ្ឌភ្ជុំកូនយំនឹកស្រុកអើយនឹកណាស់ម៉ែពុកនឹកផ្ទះសមបាយនឹកបងនឹកប្អូនធ្លាប់ដេញអ៊ីប្រឡែងកូនសែនចំបែងធ្វើការស្រុកគេនឹកបងនឹកប្អូនធ្លាប់ដេញអ៊ីប្រឡែងកូនសែនចំបែងធ្វើការស្រុកគេវស្សាធ្លាក់ភ្លៀងដល់ខែស្ទូងស្រូវស្ដាយមិនបាននៅជួយធ្វើស្រែអើយវស្សាធ្លាក់ភ្លៀងដល់ខែស្ទូងស្រូវស្ដាយមិនបាននៅជួយធ្វើស្រែកូនយំខ្លោចចិត្តអាណិតណាយពុកម៉ែសន្សំប្រាក់ខែទុកមិនហ៊ានចាយកូនយំខ្លោចចិត្តអាណិតណាយពុកម៉ែសន្សំប្រាក់ខែទុកមិនហ៊ានចាយលឺផ្គរក្រឹមក្រឹមរលឹមទឹកដងអើយទឹកភ្នែកកូនស្រក់ហូរលាយស្របាយអើយលឺផ្គរក្រឹមក្រឹមរលឹមទឹកដងអើយទឹកភ្នែកកូនស្រក់ហូរលាយស្របាយមហូបឆ្ងាញ់កូនហូបនឹកឃើញហើយដល់ម្ដាយមកធ្វើការឆ្ងាយដោះទុកលំបាកមហូបឆ្ងាញ់កូនហូបនឹកឃើញហើយដល់ម្ដាយមកធ្វើការឆ្ងាយដោះទុកលំបាកនឹកឃើញភូមិឋានធ្លាប់បានសុខុមរដូវបិណ្ឌភ្ជុំកូនសែនអួលអើយនឹកឃើញភូមិឋានធ្លាប់បានសុខុមរដូវបិណ្ឌភ្ជុំកូនសែនអួលអបិណ្ឌទី14ទើបកូនអើយសម្រាប់ហើយកូនមានប្រាក់ផ្ញើជូនពុកម៉ែបិណ្ឌទី14ទើបកូនអើយសម្រាប់ហើយកូនមានប្រាក់ផ្ញើជូនពុកម៉ែកូនធ្វើការនៅពេញយូរហើយនេះអត់ឃើញមកអីពេលប្រជុំចឹងគួរវាមកទេកុំគិតច្រើនពេកងាប់ឈឺទេគិតចឹងដែរតែចិត្តបារម្ភខ្ញុំនេះក៏នឹកវាខ្លាំងដែរនឹកឃើញភូមិឋានធ្លាប់បានសុខុមរដូវបិណ្ឌភ្ជុំកូនសែនអួលអើយនឹកឃើញភូមិឋានធ្លាប់បានសុខុមរដូវបិណ្ឌភ្ជុំកូនសែនអួលអបិណ្ឌទី14ទើបកូនអើយសម្រាប់ហើយកូនមានប្រាក់ផ្ញើជូនពុកម៉ែបិណ្ឌទី14ទើបកូនអើយសម្រាប់ហើយកូនមានប្រាក់ផ្ញើជូនពុកម៉ែនឹកឃើញភូមិឋានធ្លាប់បានសុខុមរ ដូវបិណ្ឌភ្ជុំកូនសែនអួលអាំងអើយនឹកឃើញភូមិឋានធ្លាប់បានសុខុមរដូវបិណ្ឌភ្ជុំកូនសែនអួលអាំងបិណ្ឌទី14ទើបកូនអើយសម្រាប់ហើយកូនមានប្រាក់ផ្ញើជូនពុកម៉ែបិណ្ឌទី14ទើបកូនអើយសម្រាប់ហើយកូនមានប្រាក់ផ្ញើជូន